មកសល់ចភៅអីរបស់របរអីរៀនសូត្រអីដែរ អូភៅគេយកអស់ហើយ ណាយកទៅណាអស់ហើយ នៅលើទឹកអ៊ីមមួយនៅលើអឺទឹកញូងមួយ អ៊ីមណា អ៊ីមហ្វែនហ្នឹង អូនោះឡាចភៅមិននោះឡាមិន ភៅគេហ៊ិហ្នឹង ភៅកាហិអេ អូ អូស្មានដែរ អឺអឺទឹកញូងក៏គេហ៊ិដែរ អឺហើយចុងទៅលើថាចេះធ្វើមេបាមេអីនោះ អូហើយរឿងមេបាមេពងអីនោះអានោះអានោះបាត់អស់ហើយឥឡូវវារោអឹមនឹងនៅណាផងក្បួនអីនៅត2នោះ ណាក្បួនហ្នឹង អូក្បួន2នោះបើឥឡូវបាត់ដល់ថ្ងៃរុះរើផ្ទះកាសបកទៅធ្វើបុណ្យធ្វើតើនេះរុះរើទៅនឹងដាក់ទៅណាទៅជាប្រមូលញាតប្រមូលញាតទៅបោនឹងដាក់ណាដល់ខ្ញុំរោមឃើញហើយអេចង់រកនឹងរៀនធ្វើម៉េច បាទ ចង់រកនឹងរៀនធ្វើម៉េច គិតចង់រករៀនបន្តិចបន្តួចដើម្បីឲ្យចេះដឹងណាណា អូបើចង់ឯងចង់រៀនអញ្ចឹងទៅមើល បាទវិញគ្រួសារគាត់ ទៅមើលខ្លួនទៅសនមើលគេស្លាប់ទៅហើយគេដាក់មិនខុសត្រូវអី អឺ តែចូលកុំទៅដល់យើងកាន់បលើមិនសូវបាន កាន់ បើសិនណាយើងសុំសិលម៉ៃឬអីណាហើយឬមួយនិយាយសុំសិលម៉ៃហើយយើងយើងអង្គុយធាល់អង្គុយអីបានណាបើតែបើសិនណាសុំសិល5អង្គុយធ្វើមិនបាបានណាធ្វើអីកាន់បលើបានសិល5បើថាសិលម៉ៃមិនកើតទេបងសោមដោះខ្លួនមិនរួចឲ្យទៅតសនតសោមយើងក៏មានដែរ ចុះមកចុង អេសុំសិលម៉ៃសិលស្នាក់នោះគេមិនឲ្យទៅធ្វើមេបាអាចធ្វើអដែងអ្នកកាន់បលើកាន់អីទេ បាទ ហើយតែសនកាត់កាន់បលើកាន់ធ្វើសុំទៅសិល5កាន់បលើទៅយកបាជុកបាអីមូលប្រដាប់ប្រដានច្រកបាវជុកអេលេងមកនេះ ចាប់ដៃតម្លៃ500ខ្ញុំមួយថ្ងៃមុនខ្ញុំបង្ហោះបង្ហោះឬតែឯងនិយាយរ៉ាយរ៉ាយរៀបប្រាប់ណាបង្ហោះបង្ហោះមនុស្សគេមើលច្រើនណា អើរំលងអានងចាប់ដៃនោះនៅកន្លែងកន្លែងណែពួកអី ថងទិនហ្នឹងហ៎ thông tin là bị bàn ép ấy kia nó mình bàn ép đấy à cái đây nha tao vô chết cũng đã ឥឡូវអាកៅម៉ានហី cào pram កៅ5ហី ừ. កៅ5ខ្ញុំមិនតពុកមួយប៉ិនអស់ខ្លាចតែឯងអឺធ្ងន់ពេកអាម៉េច Mách តពុកបាំងឈើ ê này người mày đây thằng mình phải canh canh rồi nè này mưa tập vụ đấy បាទ anh ấy kia oi đấy này បាទ và lão bà anh canh đấy lão tôi chỉ đại trường bay đó តើជើងបី ờ មិនអីទេឲ្យតែបានមិនតពុកកាន់អញ្ចឹងឥឡូវយុ95អាយុ ờ យោអាយុ95 cào pram ơi ថតនឹងដើម្បីបង្ហោះឡើង ừ. ដើម្បីទៅដល់ថ្ងៃក្រោយក្លេកបោះបងមកអ៊ីស្រុកខ្មែរអង្គុយគេមកថតថ្ងៃបន់លើកយាយនោះ ờ ឃើញតឯងតភោញវិញនៅនៅនោះនោះ ờ អឺបានហើយមកថតណា ខ្ញុំឥឡូវឥឡូវហ្នឹងវាកនថ្ងៃមុនកនពួកវិបាងអឺកនសាសាអូឡែមគេមកម្ដង បាទត្រូវហើយយើងអាយុចាស់អញ្ចឹង គេមកម្ដងគេយកបាំងខេងមកឲ្យមួយអីគេយកកាក់មកឲ្យ500 បាទthì យើង គេ យើង ឃើញអាយុយើងធំ បាទឃើញអាយុយើងធំនៅឥឡូវហ្នឹងនៅតាតាឯងតាងុយតាកោតាចៅ អឺ កៅនៅសល់4នាក់ហ្នឹង ហើយយាយខ្ញុំ អើហើយយាយហ្នឹងមិនដែរយើងគិតតែប្រុសប្រុសបានហើយ អយាយហ្នឹងកៅឆ្នាំចូលឆ្នាំហ្នឹងទៅចូលកៅ9ហ្នឹងណាអាច79ហ្នឹង ចិត្តមួនទេ អា81 8មួនទេ អឺហើយតាកោ88 បាទ តែតាចៅ87 បាទ នៅរមាស់ហ្នឹងទេ ហើយអាឥឡូវហ្នឹងឡើយយើងចង់អស់នោះចាស់ហើយ អឺ នៅតា ត តែយើងនឹងថានៅกันមិនមិនចាស់ខ្លះអ៊ីសលងអស់លីង អស់ហើយ នៅតែមកមួយទេ បាទ តាហនស្លាប់ហើយនោះ បាទ តាហននោះឯងច្រើនមកតៅមួយ ហើយកាយខ្ញុំមកចឹងមើលថតចឹងទៅទូអនុស្សាវរីយ៍សារអីទៅដល់ហើយស្រួលបួលអាកូនចៅមកជំនាន់ក្រោយទៅចង់ឃើញមុខតាហើយតាទួតពីជំនាន់ហ្នឹងតានេះគាត់មានអាយុប្រមាណដល់ពីឆ្នាំណាឆ្នាំណាចឹងណា អឺ តែឥឡូវឡាគិត2026ហ្នឹង អឺបានទៅមួយ បាទ2026ហើយចឹងបានថាថតទៅទុកជាអនុស្សាវរីយ៍ អឺ បាទ គេឡូវ លោកតាអាចារ្យ កនគេលើនោះនឹងគេមកគេចុះមកបានអត់ទេទេ ហឹមគឺមនុស្សគេទៅឡើងរកស៊ីរាល់ថ្ងៃហ្នឹងតាមកស្អីគេគេនៅជាប់ព្រំដែនហ្នឹងអាជាប់ព្រំដែននៅនេះហ្នឹង ជាប់ព្រំដែនខ្មែរ បាទចឹងជាប់ព្រំដែនខ្មែរ មិនអាដែងមិនអាដែងយើងទៅអាដែងនេះទៅប៉ាសពត បាទ ប៉ាសពតខ្មែរ